ចាសសូមអនុញ្ញាតគោរពនឹងជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាញសង្គម ចាសពុកម៉ែបងប្អូនជាទីគោរពនិងជាទីមេត្រីចាសសម្រាប់អត្ថបទព័ត៌មាននេះផងដែរមានអត្ថន័យបន្ទាប់ទៀតយ៉ាងណានោះសូមពុកម៉ែបងប្អូនតាមដានស្ដាប់បន្តទស្សនាមុននឹងចូលដល់អត្ថបទព័ត៌មាននេះផងដែរសូមពុកម៉ែបងប្អូនចានឹងប្រិយមិត្តជួយចុចឡាយស៊ែរ Subscribe និងរូបកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពីឆានែលរបស់អ្នកខ្ញុំផងដែរកាលពីថ្ងៃទី22ខែតុលាឆ្នាំ2019វេលាម៉ោង2រសៀល មានការភ្ញាក់ផ្អើលយ៉ាងខ្លាំងដល់ប្រជាពលរដ្ឋចុះមកមើលកន្លែងកើតហេតុនិងអាជ្ញាធរដោយសារតែមានបុរសម្នាក់ត្រូវប្រពន្ធតាមទាន់ថាលួចលាក់មានស្រីថ្មីទាំងប្រពន្ធកំពុងពពោះកូនជិតគ្រប់ខែហើយត្រូវប្តីស្តីបន្ទោសចាឲ្យប្រពន្ធថាកុំមករវីរវល់រឿងគ្រួសារគាត់ទាំងមិនទាន់លះលែងគ្នាដាច់ស្រេច យោងតាមករណីហ្វេសប៊ុកដែលមានឈ្មោះថាចាអាហេងណូស្និតចាបានបង្ហោះសារទាំងរូបភាពនិងវីដេអូថាបុរសខាងលើគឺលួចលាក់តាក់ទងគ្នាតាំងពីរដូវបុណ្យភ្ជុំមកម្លេះហើយថែមទាំងលួចសែនព្រេនគ្នារួចរាល់ដែរក្រោយពីដឹងឮបែបនេះភ្លាមចាប្រពន្ធដែរមិនទាន់ដោះស្រាយគ្នាដាច់ស្រេចក៏មកដល់ផ្ទះស្ត្រីប្តី ចាមកដល់ផ្ទះស្រីប្តីចាមកដល់ផ្ទះចាស្រីថ្មីប្តីចាហើយមកសួរនាំដើម្បីបញ្ចប់ការសង្ស័យស្រាប់តែពេលនោះក៏មានការជជែកគ្នាទៅវិញទៅមករហូតដល់ចាប្តីស្រែកដាក់ប្រពន្ធឲ្យត្រឡប់ទៅផ្ទះវិញកុំឲ្យមករញ៉េរញ៉ៃផ្ទះប្រពន្ធថ្មីចាគឺពិតជាអស្ចារ្យមែនកុំឲ្យប្រពន្ធរញ៉េរញ៉ៃផ្ទះចា ផ្ទះប្រពន្ធថ្មីរបស់គាត់ចាក្នុងនោះផងដែរម្ចាស់កណនី បងប្អូនជួយគិតមើលថាតើពួកវាធ្វើអញ្ចឹងសំជាប់គុកអត់បងប្អូនចាគួរបញ្ជាក់ផងដែរថានារីដែលជាស្ត្រីចាដែលជាស្រីថ្មីប្តីនោះបានបដិសេធខ្លាំងៗថាខ្លួនពុំបានដឹងថាគាត់មានប្រពន្ធរួចហើយទេក្រោយមកបរិសុទ្ធជាប្តីទើបសែនរួចនោះបានប្រាប់ខ្លួនថាគាត់បានលែងលះដាច់ស្រេចជាមួយប្រពន្ធដើមរួចហើយ ថែមទាំងនារីនោះអះអាងថាបុរសនោះបានយកលិខិតលែងលះមកឲ្យខ្លួនមើលទៀតផងចាប្រភពព័ត៌មាននេះផងដែរគឺមកពីចាអាហេងណូស្និបចានិងចាវីណាឡាវចាពុកម៉ែបងប្អូនជាទីគោរពនិងជាទីមេត្រីចាសម្រាប់អត្ថបទព័ត៌មានដែលមានចំណងជើងថាចាហួសថ្លែងប្រពន្ធតាមទាន់ប្តីកំពុងមានស្រីថ្មី ហើយថែមទាំងប្តីស្រែកដាក់ប្រពន្ធថាកុំមករញ៉េរញ៉ៃជាមួយគ្រួសារថ្មីរបស់ខ្ញុំចាដែលនាងខ្ញុំបានជម្រាបជូនពុកម៉ែបងប្អូននិងប្រិយមិត្តបានស្ដាប់នឹងទស្សនានៅពេលនេះផងដែរក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងចាសូមអរគុណផងដែររាល់ការតាមដានស្ដាប់នឹងទស្សនារបស់ពុកម៉ែបងប្អូននិងប្រិយមិត្តសូមអរគុណសូមគោរពលា